ងកាន់ដៃអូនចង់បណ្ដើអូនចូលរកានាថ្ងៃអនាគតបងនឹងសាងគ្រួសារមួយដែលល្អបំផុតផ្ដល់ក្តីសុខអើយត្រានត្រាពីប្តីសំឡាញ់បងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គ្នាកាយសន្យាថានឹងថែត្រានត្រាយពេញមួយជីវិតបងថ្ងៃប្រែខែជាឆ្នាំឲ្យបងរងចាំអូវេលារំកិលទូនទូនអង្រួនទុកកានធ្វេស្នេហ៍មួយនេះថ្ងៃមុខនឹងទៅជាយ៉ាងណាតើយើងបានរៀបការជាមួយគ្នាដែរឬទេតើយើងអាចមានថ្ងៃនោះទេមីងមេអូនចង់បន្តស្មូនចូលរោងការនាថ្ងៃអនាគតបងនឹងសាងគ្រួសារមួយដែលល្អបំផុតផ្ដល់ក្តីសុខឲ្យត្រង់ត្រាយវាប្តីសំឡាញ់បងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គ្នាកាយសន្យាថានឹងថែត្រានត្រាយពេញមួយជីវិតមកចង់កាន់ដៃអូនចង់បន្តស្ងួនចូលរោងការនាថ្ងៃអនាគតបងនឹងសាងគ្រួសារមួយដែលល្អបំផុតផ្ដល់ក្តីសុខឲ្យត្រានត្រាយអូវាប្តីសំឡាញ់បងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គ្នាកាយសន្យាថានឹងថែត្រានត្រាយពេញមួយជីវិតបងវាប្តីសំឡាញ់បងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គ្នាកាយសន្យាថានឹងថែត្រានត្រាយបងស្នេហ៍អូនពេញមួយជីវិត